ក្រុមនឹងជំរាបសួរពេលមើលដល់និយមតាមណែនស្តាប់ប្រមានឆាណែលដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube <Sanye> ទាំងអស់គ្នាថ្ងៃនេះខ្ញុំមកសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាផ្ទូការរីកគុនផលិតកម្មកាលាស៊ីខ្វាណេនិពុនរហូតយកតារាចម្រៀងក្មេងខ្ចីនិពុនឲ្យព្រៀបសវត្តច្រៀងស្រាប់តែលោកជំទាវហ៊ុនសីណានដាក់មួយឃ្លាយ៉ាងចាក់ដោតដូចនេះថាបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបន្ទាប់ពីតារាចម្រៀងវ័យក្មេងកញ្ញាតនច័ន្ទសីមាបាននិពុនបတ်ចម្រៀងមួយបတ် ព្រះសវ័តជ្រៀងបាទនៅក្នុងឱកាសបន់ចុំបានប្រពៃនេះជាតិយើងនេះបាទក៏រងនការរិះគន់យ៉ាងចាស់ដៃដោយលើកឡើងថាផលិតកម្មបាទថ្មីរបស់លោកព្រះសវ័តនឹងគ្មានអ្នកនិពន្ធបាទពះពន់ជាមួយនឹងបញ្ហាហាលើកសាសនាដៃកូនខ្មែរនេះបាទស្រាប់តែលោកជំទាវហ៊ុនសីណាតបាទដែលជាប្អូនស្រីរបស់សម្ដេចនាយរដ្ឋមន្ត្រីបានដាក់មួយឃ្លាយ៉ាងមានអត្ថន័យដូចនេះថា បាទដោយជន្ណកម្មអីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe <Sanye> នឹង like មហាជនបច្ចុប្បន្នដឹងរួចតឲ្យថាលោកព្រាបសវ៉ាន់បានចែកចែងពីផលិតកម្មរសម័យហងមាននិងចូលផលិតកម្មកាឡាស៊ីណាវត្រានោះបាទចំណែកឯបុតដំបោះរបស់លោកព្រាបសវ៉ាន់ចេញភ្លៀមលបីផ្លែតែម្ដងនៅក្នុងនោះផងដែរផលិតកម្មកាឡាស៊ីណាវត្រាបានបង្ហោះបុតចម្រៀងបាទថ្មីថ្មីចំនួនពីបុតរបស់លោកព្រាបសវ៉ាន់គឺបុតភូមិខ្ញុំ update បាទនិង បានទោះហើយមានការបាចាប់អារម្មណ៍យ៉ាងខ្លាំងត្រឹមតែ6ម៉ោងសោះមានអ្នកចុចឡាយនិងបាទរហូតដល់ 21K បាទនិងអ្នកចៃរំលែកចរន្តអ្វីដែលគួរអាចចាប់អារម្មណ៍ទៀតនោះគឺបតថ្មីភូមិខ្ញុំអាប់ដេតគឺនីហ pon ទំនប់គ្រឿង Merredi បាទដោយកញ្ញា បាស្រស់សោភាគឺតនច័ន្ទសេមាដែលជាតារាចម្រៀងវ័យក្មេងនៅក្នុងផលិតកម្មក្លាស៊ីផងដែរហើយកញ្ញាតនច័ន្ទសេមាបានសុសេរនៅក្នុងបា Facebook របស់ខ្លួនថាពិតជារីករាយណាស់ជាលើកដំបូងសម្រាប់នាងខ្ញុំបាបတ်ប្អូនចង់បាដឹងអត្តបទនិងពីរស់ប៉ុណានៅក្នុងនោះផងដែរក៏មានមហាជនខ្លះបាបានតិគុណនិងមិនសមបាឲ្យតនច័ន្ទសេមានៅក្មេងនិពន្ធឲ្យលោកព្រាបសវັດច្រៀងទេ ចាំថ្ងៃនៅក្នុងកណែនៃ Facebook របស់លោកជំទាវហ៊ុនសីណានលោកបានតបវិញបាទនឹងលើកឡើងថាក្មេងគឺជាតំពាំងស្នងរស្មីដល់ពេលក្មេងមានសមត្ថភាពມັນឲ្យតម្លៃ ក៏រឿងក្មេងចាស់វិញនីហើយបាទរលកក្រោយធាក់រលកមុខនោះបាទសូមអបអសាទរតំពាំងស្នងរស្មីចេះតែងបတ်ឲ្យគេជ្រៀងបាននោះបាទនេះជារឿងមួយដ៏ល្អតំពាំងស្នងរស្មីមួយដ៏ល្អគួរណាស់តែបងប្អូនប្រិយមិត្តក៏ដូចជាអ្នកគាំទ្របាទគួរតែបាទចូលរួមលើកស្ទួយនិង កោតសរសើរបាទចំពោះកញ្ញាបាទដែលអាចនិពន្ធបទចម្រៀងបានយ៉ាងពិរោះបែបនេះបាទជូនលោកព្រាបសវ៉ាន់ពិរោះថាបាទតំពាំងបាទជ្រងឡើងເຕើបខ្លាយជារស្មីបាទដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងណាមីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា